សបានឃើញនាកសំងំក្រោមផ្ទះច្បាស់ច្បាស់ពេកក៏រត់រោគគ្រូចូលរូបនិងជួលអេស្កាវ៉ាទ័រមកជីកស្រាប់តែចុងក្រោយស្លុតចិត្តគ្រប់គ្រប់គ្នាតែម្ដងបរទេសមានព័ត៌មានចុះផ្សាយរឿងប្តីប្រពន្ធមួយគូបានរុះរើផ្ទះរបស់ខ្លួនចោលដែលបានរស់នៅជាង10ឆ្នាំមកហើយនោះដោយសារតែពួកគេជឿជាក់សົບខ្លាំងទៅលើគ្រូចូលរូបដែលបានប្រាប់គាត់ថាផ្ទះរបស់ពួកគាត់សាងសង់នៅលើដើមឈើទាលនិង មាននាកគ្រីច2នៅខាងក្រោមផ្ទះគាត់ផងដែរដែលជាហេតុបណ្ដាលឲ្យកូនប្រុសរបស់គាត់ឈឺធ្ងន់ក្រោយពីជឿតាមពាក្យគ្រូប្តីប្រពន្ធទាំងពីរនាក់បានរុះរើផ្ទះរបស់ពួកគាត់ចេញហើយជួលគ្រឿងចាក់អេស្កាវ៉ាទ័រមកជីកកាយខាងក្រោមផ្ទះរបស់ពួកគាត់ដើម្បីស្វែងរកដើមឈើទាលនិងនាកគ្រីច2នោះ តែទីបំផុតមិនឃើញអ្វីទាំងអស់សម្បីតែស្រមោលដើមឈើនោះហើយគ្រូចូលរូបម្នាក់នោះក៏បានកិច្ចខ្លួនបាត់ស្រមោលបន្ទាប់ពីកើតមានរឿងនេះរួចមកក្រុមអ្នកសារព័ត៌មានបានចោះទៅជួបម្ចាស់ផ្ទះផ្ទាល់ព្រមទាំងអភិបាលស្រុករួមទាំងលោកមេធាវីស្ម័គ្រចិត្តបានទៅសួរសុខទុក្ខប្តីប្រពន្ធទាំងពីរនាក់ក្រោយពីបានលឺថាគ្រូចូលរូបរត់កិច្ចខ្លួនបាត់ដោយមិនមាននរណាទទួលខុសត្រូវ ក្រោយពីពួកគាត់សម្រេចចិត្តរុះរើផ្ទះដែលរស់នៅរាល់ថ្ងៃជីកកាយរោគដើមឈើទាលនិងនាកគ្រីចនោះក្រោយពីការរងចាំមើលពីប្រជាពលរដ្ឋជាច្រើនក្នុងការជីកដីកាន់តែជ្រៅតែមិនឃើញមានដើមឈើតាមអ្វីដែលគ្រូចូលរូបនោះបាននិយាយនោះឡើយធ្វើឲ្យប្រជាពលរដ្ឋនិងម្ចាស់ផ្ទះមានការខឹងសម្បារនិងគ្រូចូលរូបនោះយ៉ាងខ្លាំងទីបំផុតលំនៅឋានក៏អស់កូនប្រុសនៅតែឈឺលុយក៏ឲ្យទៅគ្រូចូលរូបនោះចំណែកគ្រូចូលរូបដឹងថាមិ
ចំណែកខាងមេធាវីវិញបានណែនាំឲ្យប្តីប្រពន្ធរងគ្រោះទាំងពីរនាក់ទៅដាក់ពាក្យបណ្តឹងនៅប៉ូលីសដោយប្តឹងបរិសជាគ្រូចូលរូបនោះពីបទឆោបបោកបញ្ឆោតអ្នកដតីដោយយកទ្រព្យសម្បត្តិនិងធ្វើឲ្យអ្នកដតីខូចខាតទ្រព្យសម្បត្តិផ្ទាល់ខ្លួន ដោយបានរុះរើផ្ទះចាស់ដើម្បីស្វែងរកដើមឈើទាលនិងអ្នកក្រីតទាំងពីរនោះផងដែរសម្រាប់ករណីខាងលើនេះខាងប៉ូលីសមិនអាចប្តឹងបរោះចូលរូបនោះបានទេហើយក៏គ្មានសិទ្ធិទៅចាប់ខ្លួនគ្រូនោះដោយគ្មានពាក្យបណ្តឹងពីភាគីរងគ្រោះនោះឡើយហើយប៉ូលីសបានណែនាំទៅកាន់ប្រជាពលរដ្ឋទាំងអស់គ្នាគួរតែពិចារណាទៅលើការជឿ ដោយគ្មានហេតុផលច្បាស់លាស់នាំឲ្យជួបគ្រោះកាន់តែធ្ងន់ដល់ខ្លួនឯងនេះគឺជាអត្ថបទសារព័ត៌មាននៅឯបរទេសនោះវិញដោយមានសារព័ត៌មានចុះផ្សាយពីប្តីប្រពន្ធមេគូនេះបានរុះរើផ្ទះរបស់ខ្លួនចោលដែលបានរស់នៅជាង10ឆ្នាំមកហើយដោយជឿសុបទៅលើគ្រូចូលរូបម្នាក់ដែលបានទាយថា នៅក្រោមផ្ទះរបស់ពួកគាត់មានដើមឈើទាលនិងមានអ្នកក្រីតពីក្បាលថ្នាក់អាស្រ័យនោះដែលបណ្ដាលឲ្យកូនប្រុសរបស់គាត់ឈឺកាន់តែធ្ងន់ទៅធ្ងន់ទៅតែទោះបីជាយ៉ាងណាក៏ដោយសូមបងប្អូនប្រជាពលរដ្ឋប្រិយមិត្តទាំងអស់មេត្តាមានការត្រិះរិះគិតពិចារណាឲ្យបានវែងឆ្ងាយចំពោះចំនួនមួយចំនួនផងដែរមិនហាមឃាត់នៃការជឿអ្វីរបស់ស័ក្តិសិទ្ធិក៏ដូចជារឿងរ៉ាវ តេតតងជាមួយនឹងអបិយជំនឿរបស់បងប្អូនប្រជាពលរដ្ឋនោះទេតែសូមដាក់ទឿនបងប្អូនប្រជាពលរដ្ឋមុននឹងជឿអ្វីត្រូវមានការច្បាស់លាស់និងមានមូលដ្ឋានច្បាស់លាស់សិនចាំយើងជឿបើការជឿរបស់បងប្អូនប្រជាពលរដ្ឋគ្មានមូលដ្ឋានច្បាស់លាស់នោះជាក់ស្ដែងគឺពិតជាទទួលបាននៅមហន្តរាយ ដោយជាអត្តបទសាព័ត៌មាននេះអញ្ចឹងដែរតេតងជាមួយនឹងអត្តបទសាព័ត៌មាននេះឈានដល់ទីបញ្ចប់ហើយអធិស្ឋានចំពោះកំហុសខុសឆ្គងដោយប្រការណាមួយដោយអចេតនាគណៈពេលនេះខ្ញុំបាទសូមជម្រាបលាជូនពរប្រិមិត្តអស់គ្នាសុខភាពល្អនិងសំណាងល្អគ្រប់គ្នា